នីតិយល់ដឹងអំពីច្បាប់និងជំនួញនៅក្នុងនីតិយល់ដឹងអំពីច្បាប់សប្តាហ៍នេះសេនីណាលើកយកមកពន្យល់លោកអ្នកនាងអំពីសិទ្ធិខាងរូបភាពនៃបុគ្គលឌីណាជំរាបសួរជំរាបសួរកុនត្រាតើអ្វីទៅជាសិទ្ធិខាងរូបភាពនៃបុគ្គលកុនត្រាសិទ្ធិខាងរូបភាពគឺជាផ្នែកមួយនៃសិទ្ធិបុគ្គលដែលទទួលបានការការពារដោយក្រមរដ្ឋប្រវេណីហើយមានត្រា10នៃក្រមរដ្ឋប្រវេណីខ្មែរចែងថាសិទ្ធិរបស់បុគ្គលគឺសំដៅទៅលើសិទ្ធិដែលមានអត្តន័យពាក់ព័ន្ធទៅនឹងជីវិតរូបកាយសុខភាពសេរីភាពនាមកិត្តិយសភាពឯកជនឬក៏សិទ្ធិផ្សេងទៀតដែលជាផលប្រយោជន៍ទាក់ទងទៅនឹងលក្ខណៈបុគ្គលហើយសិទ្ធិទាំងនេះគឺជាសិទ្ធិផ្ដាច់មុខរបស់បុគ្គលដែលមានតែបុគ្គលដែលជាម្ចាស់សិទ្ធិជាម្ចាស់សិទ្ធិមានសិទ្ធិផ្ដាច់មុខលើសិទ្ធិទាំងអស់ហ្នឹងដូច្នេះសិទ្ធិខាងរូបភាពគឺជាសិទ្ធិរបស់បុគ្គលនៅក្នុងការហាមឃាត់អ្នកដទៃមិនឲ្យថតរូបឬក៏ផ្សព្វផ្សាយរូបភាពរបស់ខ្លួនដូច្នេះបើទោះបីត្រឹមតែថតរូបហើយអាចយករូបថតនឹងទៅផ្សព្វផ្សាយក៏ដោយក៏ជាការរំលោភលើសិទ្ធិខាងរូបភាពនឹងដែរប្រសិនបើគ្មានការព្រមព្រៀងពីម្ចាស់រូបទេតើការរំលោភលើសិទ្ធិខាងរូបភាពនេះនេះណាអាចត្រូវទទួលទោសបែបណាទីមួយគឺយើងឃើញថាច្បាប់ខ្មែរគឺក្នុងក្រមរដ្ឋប្រវេណីគឺផ្ដល់សិទ្ធិទៅឲ្យបុគ្គលដែលជាម្ចាស់សិទ្ធិគឺមានចែងនៅក្នុងមាត្រា11 12និង13មានន័យថានៅក្នុងករណីមានការរំលោភលើសិទ្ធិខាងរូបភាពមានន័យថាមានការថតឬក៏ផ្សព្វផ្សាយរូបភាពដែលគ្មានការព្រមព្រៀងពីម្ចាស់រូបទេម្ចាស់រូបគាត់មានសិទ្ធិទី1ធានទាមទារឲ្យបញ្ឈប់ដូចជាថាពេលឧបមាពេលឃើញគេលើកម៉ាស៊ីនថតចង់ថតគឺសម័យខ្លួនហ្នឹងគាត់អាចហាមឃាត់មិនឲ្យថតសិទ្ធិទី2គឺអាចទាមទារឲ្យដកចេញនៅលទ្ធផលនៃសកម្មភាពរំលោភសិទ្ធិឧទាហរណ៍បើសិនជារូបភាពនោះត្រូវបានគេថតរួចទៅហើយហើយសម័យខ្លួនគឺគាត់អាចទាមទារឲ្យលុបរូបហ្នឹងចេញពីម៉ាស៊ីនថតវិញបានឬក៏ថាបើសិនជារូបថតហ្នឹងថតរួចទៅហើយហើយត្រូវបានយកទៅចុះផ្សាយដូចជាចុះផ្សាយនៅលើទំព័រ website ជាដើមម្ចាស់រូបគាត់អាចទាមទារឲ្យដករូបថតហ្នឹងចេញមកវិញហើយចុងក្រោយសិទ្ធិចុងក្រោយគឺសិទ្ធិទាមទារសំណងជំងឺចិត្តមានន័យថាពេលដែលគាត់ដកគាត់មានការខូចខាតគាត់អាចទាមទារឲ្យអ្នកដែលប្រព្រឹត្តអ្នកថតរូបដែលគ្មានចុះផ្សាយរូបដែលគ្មានការអនុញ្ញាតហ្នឹងសងសំណងជំងឺចិត្តមកគាត់ហើយសិទ្ធិហ្នឹងគឺថាបើទោះបីជាសិទ្ធិទី2បានអនុវត្តហើយក៏ដោយមានន័យថាម្ចាស់រូបហ្នឹងគាត់បានទាមទារឲ្យគេដករូបហ្នឹងចេញហើយក៏ដោយដកចេញពីការផ្សព្វផ្សាយហើយក៏ដោយក៏គាត់នៅតែអាចទាមទារសំណងជំងឺចិត្តសំណងការខូចខាតហ្នឹងដែរបើសិនជាគាត់យល់ថាការចុះផ្សាយហ្នឹងគឺពិតជាបានបង្កការខូចខាតដល់គាត់នេះគឺទោសទី1គេថាគឺទោសរដ្ឋប្បវេណីអ្នកដែលរំលោភលើសិទ្ធិខាងរូបភាពហ្នឹងគឺគាត់អាចនឹងត្រូវសងការខូចខាតទៅម្ចាស់រូបហើយក្នុងពេលជាមួយគ្នាគឺគាត់អាចទទួលរងនៅទោសព្រហ្មទណ្ឌព្រោះថានៅក្នុងក្រមព្រហ្មទណ្ឌខ្មែរត្រង់មាត្រា302បានចែងថាអំពើថតរូបភាពនៃបុគ្គលនៅក្នុងទីកន្លែងឯកជនដោយគ្មានការព្រមព្រៀងពីបុគ្គលនឹងទេគឺត្រូវផ្ដន់ទីទោសដាក់ពន្ធនាគារពី1ខែទៅ1ឆ្នាំនិងពិន័យជាប្រាក់ពី100,000ទៅ2,000,000រៀលគឺលើកលែងតែក្នុងករណីណាដែលច្បាប់អនុញ្ញាតចេញទេដែលមិនត្រូវផ្ដន់ទីទោសដូច្នេះមានន័យថារាល់ពេលដែលចង់ថតរូបអ្នកណាម្នាក់គឺដាច់ខាតត្រូវតែមានការព្រមព្រៀងពីសមីខ្លួនជាមុនជានិច្ចបាទជាគោលការណ៍គឺត្រូវតែអញ្ចឹងគឺត្រូវតែមានការព្រមព្រៀងពីម្ចាស់រូបជាមុនសិនទាំងការថតរូបនឹងទាំងការយករូបថតនឹងទៅផ្សព្វផ្សាយពីព្រោះថាការព្រមព្រៀងឲ្យថតមិនមែនមានន័យថាឲ្យយករូបថតនឹងទៅផ្សព្វផ្សាយទេហើយមួយទៀតដូចជាលើកមុននៅក្នុងបទសម្ភាសន៍តកតងទៅនឹង Facebook លោកហេសសម្បត្តិធ្លាប់បានបញ្ជាក់ម្ដងហើយថាការព្រមព្រៀងឲ្យថតឬក៏ឲ្យចុះផ្សាយរូបថតអាចជាការព្រមព្រៀងដោយចេះច្បាស់ឬជាការព្រមព្រៀងដោយតន់ហើយព្រមព្រៀងដោយចេះច្បាស់មានន័យថាម្ចាស់រូបនឹងគឺប្រាប់អ្នកថតច្បាស់តែម្ដងថាថតក៏ថតចុះហើយយកទៅផ្សាយក៏យកទៅផ្សាយចុះឯការព្រមព្រៀងដល់តនហើយគឺមានន័យថាម្ចាស់រូបហ្នឹងក៏ដឹងខ្លួនដែរដឹងថាគេថតក៏ប៉ុន្តែមិនចំទាស់ឬក៏ដឹងដែរថាគេយករូបហ្នឹងទៅចុះផ្សាយក៏ប៉ុន្តែមិនចំទាស់គឺមានន័យស្មើនឹងថាយកព្រមឲ្យគេថតរូបហើយឬក៏យល់ព្រមឲ្យគេយករូបថតហ្នឹងទៅចុះផ្សាយគេប៉ុន្តែតាមជាបងខ្ញុំផ្ទាល់អ្នកថតគួរតែស្វែងរកការព្រមព្រៀងឲ្យបានជាក់ច្បាស់ពីម្ចាស់រូបប្រសើរជាជាងការព្រមព្រៀងដល់តនហើយជាពិសេសបើសិនជាចង់យករូបថតហ្នឹងទៅផ្សព្វផ្សាយពីព្រោះថាបើគ្រាន់តែថតជាទូទៅវាមិនជាបង្កការខូចខាតដល់ម្ចាស់រូបទេថតទៅបើម្ចាស់រូបគេមិនព្រមគេប្រាប់ឲ្យលុបចេញវិញឬក៏ជួនកាលអ្នកខ្លះគេកាគេស្ដីឲ្យទៅក៏ប៉ុន្តែបើយើងលុបរូបនឹងចេញវិញទៅវាមិនសូវជាបង្កបញ្ហាវែងឆ្ងាយប៉ុន្មានទេក៏ប៉ុន្តែផ្ទុយទៅវិញរូបថតកាលណាយកទៅចុះផ្សាយជាសាធារណៈគឺវាអាចបង្កការខូចខាតដល់ម្ចាស់រូបដូច្នេះបើយករូបថតគេទៅចុះផ្សាយដោយគ្មានការព្រមព្រៀងដោយចេះច្បាស់ជាមុនទេនៅពេលដែលម្ចាស់គេដឹងហើយគេមិនសុខចិត្តគេមិនត្រឹមតែអាចទាមទារឲ្យដករូបនឹងចេញមកវិញបានទេក៏ប៉ុន្តែថែមទាំងអាចទាមទារសំណងជំងឺចិត្តទៀតផងនេះណាតើការថតរូបភាពក្រុមមនុស្សកក់កុញត្រូវតែសុំការអនុញ្ញាតពីម្ចាស់រូបគ្រប់គ្នាឬក៏យ៉ាងណាបាទ
ត្រូវសុំការអនុញ្ញាតឬក៏មិនចាំបាច់គឺវាអាស្រ័យទៅតាមនៅក្នុងមនុស្សនៅក្នុងរូបថតហ្នឹងគេអាចមើលស្គាល់ដឹងថាជាអ្នកណាឬក៏អត់បើក្នុងរូបថតនឹងមើលទៅស្គាល់មុខមនុស្សគឺត្រូវទៅសុំការអនុញ្ញាតពីគេជាមុនសិនហើយប៉ុន្តែបើសិនជាមនុស្សច្រើនកក់កញ់ហើយក្នុងរូបថតហ្នឹងឃើញតែមនុស្សប៉ុន្តែមើលទៅមិនដឹងថាអ្នកណាជាអ្នកណាមើលមុខមិនស្គាល់ទេក្នុងករណីហ្នឹងគឺមិនចាំបាច់មានការព្រមព្រៀងពីម្ចាស់រូបទេតាមកបតើគុនត្រាទុបីថតរូបមនុស្សច្រើនគ្នាជាក្រុមក៏ដោយឬក៏ថតរូបមនុស្សម្នាក់ពីរនាក់ឬក៏តែឯងក៏ដោយឲ្យតែនៅមនុស្សនៅក្នុងរូបថតហ្នឹងมันអាចមើលស្គាល់ទេគឺมันចូលក្នុងករណីជាការប៉ះពាល់ដល់សិទ្ធិខាងរូបភាពទេដូច្នេះมันចាំបាច់មានការព្រមព្រៀងពីម្ចាស់រូបទេចុះការថតឬចុះផ្សាយរូបថតរបស់មន្ត្រីរដ្ឋាភិបាលឲ្យគ្មានការព្រមព្រៀងហ្នឹងតើជាការប៉ះពាល់ដល់សិទ្ធិខាងរូបភាពដែរឬទេมันការថតរូបឬក៏ការចុះផ្សាយរូបរបស់មន្ត្រីដែលកាន់មុខងារសាធារណៈមិនមែនជាការប៉ះពាល់ដល់សិទ្ធិខាងរូបភាពនោះទេប្រសិនបើរូបថតនោះត្រូវយកទៅប្រើប្រាស់នៅក្នុងផលប្រយោជន៍ជាសាធារណៈដូចជាប្រើប្រាស់ដើម្បីចុះផ្សាយជូនព័ត៌មានដល់សាធារណជនជាដើមដូចជាយើងតែងតែធ្លាប់ឃើញហើយថារាល់លើកនៅពេលណាដែលអ្នកនាំពាក្យរដ្ឋាភិបាលធ្វើសេចក្តីថ្លែងការណ៍ឬក៏រដ្ឋមន្ត្រីណាម្នាក់ទៅចូលរួមនៅក្នុងពិធីសម្ពោធអ្វីមួយគឺតែងតែឃើញថាអ្នកក្រសែតប្រងព្រៀននាំគ្នាថតរូបគាត់ហើយយករូបថតនឹងទៅចុះផ្សាយលើទំព័រសារព័ត៌មានមិនចាំបាច់សុំការអនុញ្ញាតពីគាត់ជាមុនសិនទេពីព្រោះថាបុគ្គលដែលកាន់មុខងារសាធារណៈដូចជារដ្ឋមន្ត្រីប្រធានស្ថាប័នសាធារណៈឬក៏មន្ត្រីអ្នកនាំពាក្យស្ថាប័នសាធារណៈជាដើមគឺគាត់ដឹងខ្លួនជាមុនថាគាត់អាចនឹងត្រូវគេថតរូបហើយរូបថតរបស់គាត់អាចត្រូវគេយកទៅប្រើប្រាស់ដើម្បីបម្រើផលប្រយោជន៍សាធារណៈដូច្នេះគេសន្មតជាទូទៅថាបុគ្គលសាធារណៈទាំងនោះបានព្រមព្រៀងជាមុនឲ្យគេថតរូបនិងចុះផ្សាយរូបថតរបស់គាត់ក៏ប៉ុន្តែបច្ចុប្បន្នទៀតថារូបថតនោះអាចប្រើបានតែក្នុងគោលដៅផលប្រយោជន៍សាធារណៈប៉ុណ្ណោះមិនអាចប្រើនៅក្នុងគោលដៅឯកជនឬក៏គោលដៅពាណិជ្ជកម្មបានទេឧទាហរណ៍ដូចជាយករូបថតរដ្ឋមន្ត្រីណាមួយទៅធ្វើ spot ពាណិជ្ជកម្មលក់ដើម្បីផ្សព្វផ្សាយលក់ទំនិញអ្វីមួយនោះមិនមែនជាការប្រើប្រាស់ក្នុងផលប្រយោជន៍សាធារណៈទេ